Lok Peter Sijato, Kuchinet, I hinting Muktova Prochang, Nanka Pchu Pip and the Groupun EBA Mapiroi Picampuchia. Tam Kabin Jet Nuknong Sarabo Ayadon Prasakon, Roman Trey Krosunka Borte, Naprote Campuchia, Banet Dunta, Lok Roman Trey Zijato, Krapi Quarter Lop Dos Rock Robot Winu, Lok Bansom Dine the Gasox Dine and Clang, Nunsom Pinan the Gasom Tor about Lok Chumpuka Lumbat, Lamakol Lang, the Rublo, Lok Babin Jet and Sajit Maita. ពេលលោកបានធ្វើតេស្តមុនលោកចេញដំណើរមកកម្ពុជាលទ្ធផលពេលនោះគឺអវិជ្ជមាននៃកូវីដ-19ប្រពន្ធនិងកូនលោកក៏ដូចជាសមាជិកគណៈប្រតិភូរបស់លោកទាំងអស់គ្នាលើកលែងតែឯកអគ្គរដ្ឋទូតម្នាក់សុទ្ធតែអវិជ្ជមានកូវីដ-19ទាំងអស់រហូតដល់ថ្ងៃនេះរដ្ឋមន្ត្រីប្រាក់សុខុនបានបន្តថារូបលោកភីធើស៊ីជាតូត្រូវបានផ្សព្វផ្សាយយ៉ាងល្បីល្បាញក្នុងបណ្ដាញសង្គមនៅកម្ពុជាដោយនៅក្នុងនោះមានការធ្វើការអត្ថាធិប្បាយបែ
ប្រទេសនៃប្រទេសជាសមាជិកសហភាពអឺរ៉ុបមួយរូប ដែលតែងតែហ៊ានចេញមុខការពារយុត្តិធម៌ចំពោះកម្ពុជាគាត់គឺជាអ្នកក្រោកឡើងបន្លឺសម្លេងប្រឆាំងនឹងការជ្រៀតជ្រែកពីខាងក្រៅចុះកិច្ចការផ្ទៃក្នុងកម្ពុជាគាត់គឺជាអ្នកតវ៉ាប្រឆាំងនឹងការភ្ជាប់ភាពអនុគ្រោះពន្ធក្រោមក្របខ័ណ្ឌ អូប៉ាតវេហេតនៃការចម្លងកូវីដ-19នេះមិនអាចធ្វើឲ្យប៉ះពាល់សារប្រលាបនៃបំណងល្អថ្លៃថ្នូរដុតដានដោយមិត្តភាពជ្រាលជ្រៅនៃដំណើរទស្សនកិច្ចរបស់លោកស៊ីចាតូដែលបាននាំមកនៅផលចំណេញដល់ទំនាក់ទំនងទ្វេភាគីរបស់យើងបាននោះទេនៅក្នុងនោះដែរអាយដមប្រាក់សខុនក៏សូមជូនពរសូមឲ្យលោករដ្ឋមន្ត្រីឆាប់ជាសះស្បើយផងដែរ លោកភីធើស៊ីចាតូគឺជាអ្នកដែលហ៊ានចេញមុខប្រឆាំងតវ៉ាចំពោះការដកប្រព័ន្ធភាពអនុគ្រោះពន្ធនៅកម្ពុជាម្នាក់ផងដែរ